សមយំយើងខ្ញុំតាំងចិត្តជ្រាំងថ្លាសង្រួមកាយវាចាផ្ទៀងសោតាចាំស្ដាប់ធសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាញាតិញោមបំណំដៃសំពះចឹងទៅអង្គុយក្នុងឥរិយាបថល្អអត់មានទៅកាន់កបិតកាន់បថាអីណាញាតិញោមណោះអត់មានទៅកាន់ធ្នូកាន់ស្នាកាន់អីទៅវាបហាគេណាចឹងអ្នកដែលកាន់ធ្នូកាន់ស្នាកាន់ផ្គាក់កាន់បថាកាន់សាមរ៉ៃត្រូវឲ្យញោមសាមរ៉ៃស្គាល់សាមរ៉ៃដែរអូស្គាល់ចឹងបែរកូនញោមធ្លាប់កាន់សាមរ៉ៃណាម្ដុំនេះធ្លាប់កាត់ចាក់គ្នាញោមអត់ទេចេះតែអនិច្ចាដែរញោមអនិច្ចាស្រុកយើងបើមានធម៌មានអាគ្រប់តែគ្នាប្រសង់អប់រំស្ដាប់អីនឹងដោយបងនោះបងកណោះបានអប់រំនេះលើមុនណានៅខាងបវលឡើងអីនោះហ្នឹងហ៎គម្រៀងហ្នឹងហើយក្រុមការងារទៅអប់រំហើយបងប្រកែស្មូតអីអីចឹងទៅឥឡូវដល់ស្មូតតារាស្មូតឥឡូវហ៎តារាស្មូតហើយចឹងល្អសាធុឃើញខ្ញុំនៅក្មេងអីអីប្រប៉ុណ្ណឹងចូលវត្តចូលវារំបះរំអីបះគ្នាតែងទួយអត់មានចេគ្នាទេអត់ដែររំទៀតទេល្អណាស់តែកុំផឹកស្រាណាហ្នឹងញាតិញោមបើយុវជនកូនប្រុសស្រីរបស់ញាតិញោមគ្រប់គ្នាមានសេចក្តីល្អមានធម៌ចេះដឹងគុណឪពុកម្ដាយចេះដឹងគុណចាស់ទុំចាស់ព្រឹទ្ធាចារ្យញាតិញោមជាអាណាព្យាបាលសុបាយចិត្តទេញាតិញោមសុបាយចិត្តណាស់ញាតិញោមណាស់ទ្រព្យសម្បត្តិអីមានច្រើនប្រពន្ធណាប៉ុន្តែបើកូនជាមនុស្សបាត់ផ្សាញាតិញោមយ៉ាងម៉េចទៅកូនពៀលាវ៉ាសែមស្ដាប់បង្គប់ឪពុកម្ដាយសុបាយចិត្តទេអត់សុបាយចិត្តទេរឿងហ្នឹងគឺរឿងពិតតែម្ដងញាតិញោមអញ្ចឹងបានពធัวរបស់ព្រះសម្មាសម្ពុទ្ធផ្សព្វផ្សាយទៅដើម្បីបញ្ជ្រាបនៅសេចក្តីល្អគុណធម៌នឹងទៅដល់មនុស្សទូទៅទាំងអស់ណាញាតិញោមអញ្ចឹងឲ្យឃើញអំពីតម្លៃនៃសេចក្តីល្អតម្លៃនៃគុណធម៌ព្រះធម៌រះហើយភ្លឺចាំងចែងរស្មីដោយសែងព្រះសូរិយាញាំងជន់លោកីគ្រប់អាត្មាចាផុតអន្តការអវិជ្ជាព្រះធម៌ជាយានដ៏ឧត្តមនាំផ្លូវអ្នកខំធ្វើវត្តប្របីអណ្ដែត្រសែតផុតទុក្ខភ័យរួចចាកលោកីផុតក្តីស្លាប់សូមអនុមោទនីតាមលោកសទ្ធាជាទ្រព្យល្អលើសវ័យវ័យចង់និយាយថាញាតិញោមទាំងអស់ដែលធ្វើសេចក្តីល្អបានមកនេះអាស្រ័យដោយយើងមានពូជគឺសទ្ធាហើយសទ្ធានោះជាទ្រព្យដ៏ប្រសើរណាជាទ្រព្យរបស់ព្រះអរិយបុគ្គលទាំងឡាយហើយយើងមាននៅសទ្ធាក្នុងសន្តានចិត្តនេះហើយណាបានធ្វើសេចក្តីល្អបានគ្រប់បែបប្រការទាំងអស់ហ្នឹង
ហើយតកតងតំណែងដែលថាការដែលយើងមានសទ្ធាហ្នឹងគឺថាអាចចាយវាយទ្រព្យសម្បត្តិរបស់យើងអីបានញាតិញោមប៉ុន្តែបើអ្នកមានណានីក៏ដោយខ្វះសទ្ធាហ្នឹងចាយទ្រព្យបានទេញាតិញោមលះបង់ទ្រព្យសម្បត្តិមកធ្វើសេចក្តីល្អបានទេអ្នកដែលអត់សទ្ធាអត់ទេណាញាតិញោមសទ្ធាជាទ្រព្យល្អលើអ្វីអ្វីនាំជន់ប្រុសស្រីឲ្យប្រព្រឹត្តល្អបើមានតែទ្រព្យញាតិញោមស្ដាប់ណាបើមានតែទ្រព្យសទ្ធាតលក្រមាសប្រាក់តកករោគចាយមិនបានរោគចាយអត់បានទេញាតិញោមចាយនឹងចាយយ៉ាងម៉េចចាយក្នុងការសាងល្អណាញាតិញោមញាតិញោមសាងកុដិសម្រាប់ព្រះសង្ឃគង់នៅអីអង្គគ្រូបានកុដិស្អាតណាញាតិញោមចឹងបានលោកបាត់នៅបាត់ដបងមកនៅវត្តនេះបាត់ទៅណាណាចូលទៅអីកុដិល្អល្អជាងថ្មឆ្ងាយហ្នឹងញោមណាបាននៅតែជាមួយម៉ងខ្មោចញាតិញោមមកពីក្នុងពីក្រៅអីអីមើលទៅសំណំសនួនណាតាមភេកតាមអីចឹងតែមើលកន្លែងនោះនៅជាមួយនឹងម៉ងខ្មោចហ្នឹងហើយបងហើយម៉ងខ្មោចហ្នឹងនិយាយតិចទៅញាតិញោមអ្នកធ្វើបន់ធ្វើទានអីបើកសាងកត់កសាងអីហ្នឹងម៉ងប្រាងអីហ្នឹងញាតិញោមធ្វើបន្ទប់ឲ្យធំតិចទៅញាតិញោមដែលឮក្រោយក្រោយទៀតអីចឹងណាបងធ្វើម៉ងញាតិញោមស្គាល់ម៉ងហ្នឹងញោមម៉ងឬប្រាងគេហៅប្រាងហ៎ប្រាងនឹងថាប្រាងចុះប្រាងធម្មតាគេធ្វើបន្ទប់ប្រសងហើយនឹងធ្វើម៉ងដាក់កន្លែងឪពុកម្ដាយគេហ្នឹងឯងចឹងក៏ដាក់ឪពុកម្ដាយ2បោ2ចឹងទៅឡើងធំហើយដល់ពេលបន្ទប់លោកកងនៅមកក្រេហ្នឹងហ្នឹងឯងមកក្រេដើរចុះដើរឡើងឯហ្នឹងហើយម៉ង2ណាដោយបន្ទប់ថ្មអីញោមយាយហ្នឹងគាត់អូញោមតាគាត់មកមុននៅញោមយាយដូចមិនទាន់ឃើញមកបោនៅញោមយាយទៀតឥឡូវបាន2អ្នកតានៅអាត្មានៅចាំប្រាងហ្នឹងថ្ងៃណាទៀតញោមយាយមកបាន3អ្នកនៅចាំប្រាងហ្នឹងអញ្ចឹងយ៉ាងនិយាយថាឲ្យធ្វើឲ្យទលំទលាយសម្រាប់ប្រសងកងនៅអីអញ្ចឹងទៅល្អណាស់ចាញោមយូរយូរទៅឲ្យទៅប្រសងនៅតែបោសច្រាស់នៅតែសម្អាតម៉ងអីអីឲ្យពុកម្ដាយរបស់ខ្លួនហ្នឹងក៏មិនល្អដែរចាញោមចឹងសូមជ្រះថ្លាអនុមោទនាសេចក្តីប្រើមនៃធម្មទានប៉ុណ្ណឹងហើយប្រគេនព្រះអង្គគ្រូណាថាស្ដាមដៃឬក៏ព្រះអង្គគ្រូអនុគន្ធអីអញ្ចឹងទៅហើយចាំចំក្រោយមានធម្មកថាបន្ថែមទៀតសូមអនុមោទនា